ប្រៀបចូលពងក្រាបច្រើនគូណាបងប្អូនអត់ដឹងខែនេះខែតិចចាំមើលអត់ដឹងថាញាស់បានប្រមាណកូនទេបងប្អូនបាទគម្រប់ជំរាបសួរពុកម៉ែបងប្អូនតោះឥឡូវពេលយប់យើងមកពិនិត្យប្រៀបខែតិចចេះបងប្អូនពេលយប់បងប្អូនអាចឆ្លៀតទៅមើលពិនិត្យនឹងប្រៀបយើងបងប្អូនតើវាមានមួយណាមានសង្កុកមួយណាឈឺអីចឹងយើងចាប់ផ្ដើមចាប់បំបែកវាយកមកដាក់ទ្រុងហើយព្យាបាលហើយប្រៀបខ្ញុំនេះបងប្អូនឥឡូវគឺពងច្រើនសបុកណាស់សូមចុចមេដៃដើម្បីគ្រប់គ្រងលើកទឹកចិត្តនិង comment ដើម្បីសាកសួរអំពីរបៀបចិញ្ចឹមព្រាបនិង Subscribe ដើម្បីបានវីដេអូថ្មីអំពីអ្នកចិញ្ចឹមព្រាបមុនគេខែតិចអញ្ចឹងពេលវាពងបងប្អូនខ្ញុំអត់ដឹងថាវាត្រូវតែញាស់បានប្រមាណភាគរយទេគឺវាយ៉ាងណាក៏បានទិន្នផលតិចជាងខែអឺមធ្យមដែលអាកាសធាតុយើងល្អដែរព្រោះអីខែតិចនេះគឺវាតិចមែនទែនបើសិនណាមានតែព្រាបណាប្រហែលបន្តិចបងប្អូនគឺវាខូចពងហើយអញ្ចឹងសម្បុកនៅខែតិចយើងត្រូវតែធ្វើឲ្យក្រាស់ក្រាស់ក្រាស់បងប្អូនយើងត្រូវដាក់សបើងដាក់ຂະណាត់អីឲ្យក្រាស់ក្រាស់អញ្ចឹងណាហើយបិទបាំងខ្យល់កុំឲ្យវាចូលយប់ឡើងយប់ឡើងយើងអាចបើកភ្លើងក្នុងរោងអីខ្លះទៅហើយបើចំពោះកូនព្រាបយើងវិញបងប្អូនយើងត្រូវតែមើលវាវានៅទីកន្លែងណាវានៅកន្លែងបាំងខ្យល់នៅកន្លែងក្បែរអំពូលឬមួយក៏នៅកន្លែងណាបងប្អូនមើលកូនព្រាបដែលមិនទាន់ដោះស្លាបដោះរោមនេះបងប្អូនគឺវាចាញ់លាងាដែរបើសិនណាខែតិចនេះបើសិនណាវាមិននៅក្បែរមេវាទេវារៀងឆ្ងាយពីមេវាបន្តិចហើយមានខ្យល់អាកាសធាតុអឺតិចខ្លាំងឬមួយក៏ខែយប់អីមានកក់ភ្លៀងអីចេះចូលហ្នឹងគឺវាប្រកាសជាមិនរស់ទេបងប្អូនធ្វើត្បិតតែព្រាបអឺវាមិនសូវជាឈឺដូចមន់មែនប៉ុន្តែអត់តែរដូវអឺតិចធ្លាក់ខ្យល់ខ្លាំងពេកហ្នឹងក៏វាអាចរួញកវាផ្ដាសាយវាដែរបងប្អូនអញ្ចឹងយើងត្រូវតាពិនិត្យមើលបើសិនណាមានព្រាបណាដែលរួញកព្រាបណាដែលសង្កប់ហ្នឹងគឺយើងត្រូវតែយកទៅព្យាបាលជាបន្ទាន់ហើយយើងមិនអាចទុកវាចាំវាជាខ្លួនវាទេព្រោះអីព្រាបដែលចាប់ដើមផ្ដាសាយហៀសបោឬមួយក៏អាចសង្កុករោមរួញរោមនេះបងប្អូនវាមិនស៊ីចំណីទេយើងទុកក៏វាអត់ជាដែរមានតាបាញ់ចំណីចូលវាហើយដាក់ថ្នាំព្យាបាលវាឱកាសនឹងអាចជាបងប្អូនជួយ share វីដេអូនេះឲ្យបងប្អូនយើងដៃថ្មីឲ្យគាត់បានដឹងផងពីព្រោះអីកាលណាដែលយើងដឹងអំពីរបៀបខ្លះៗនៃការចិញ្ចឹមព្រាបយើងចិញ្ចឹមទៅគឺយើងលះបានផលជាងដែលយើងមិនដឹងសុទ្ធបងប្អូនហើយអរគុណបងប្អូនដែលតាមដានទស្សនាតាំងពីដើមរហូតដល់ចប់សូមឲ្យបងប្អូនមានសុខភាពល្អនិងមានសំណាងល្អ។